ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើស្ងោរម្រះសាច់ជ្រូកជាមួយនឹងផ្សិតខ្មៅក្រៀមណាបងប្អូនឬក៏ហៅថាផ្សិតប៉ចាហើយនេះខ្ញុំបានថតពីមុខសាច់នីមួយៗឬក៏បន្លែអញ្ចឹងណាបងប្អូនដោយសារថាថ្ងៃនេះខ្ញុំថាអត់ថតដល់ពេលឃើញហ្នឹងធ្វើឲ្យស្ដាយក៏ថតអញ្ចឹងណាបងប្អូនចាហើយសម្រាប់ស្ងោរម្រះនេះដែរបងប្អូនគឺមានគ្រឿងផ្សំងាយៗទេបងប្អូនគឺមានតែម្រះសាច់ជ្រូកជាមួយនឹងផ្សិតប៉ហើយសម្រាប់ផ្សិតប៉ឬក៏ហៅថាផ្សិតក្រៀមហ្នឹងមុនយើងយកទៅដាក់ធ្វើហ្នឹងបងប្អូនគឺយើងត្រូវលាងឲ្យស្អាតហើយយកទៅដាក់ត្រាំទឹកឲ្យវាបានរីកល្អអញ្ចឹងណាបងប្អូនចាហើយបន្ទាប់មកគឺខ្ញុំត្រាំសាច់ជ្រូកហ្នឹងលាយជាមួយនឹងគ្រឿងដែលមានដូចជារ៉ូឌីប៊ីចេងទឹកត្រីស្ករសហើយយើងលួចអំបិលបន្តិចអញ្ចឹងណាបងប្អូនចាបន្ទាប់មកនេះគឺខ្ញុំចាប់ផ្ដើមដាក់ដាំទឹកបងប្អូនចាបន្ទាប់ពីដាំទឹកបានពុះល្អហើយគឺខ្ញុំដាក់ទៅជាមួយនឹងឆ្អឹងជំនីហើយនឹងផ្សិតក្រៀមហើយនឹងហេប៊ីយឺហ៊ឺណាបងប្អូនចានិយាយទៅហេប៊ីយឺហ៊ឺនេះគឺយើងកំចោលបងប្អូនព្រោះវាបង្កើនរសជាតិកាន់តែឆ្ងាញ់អញ្ចឹងណាបងប្អូនចាឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ទៅជាមួយនឹងផ្សិតក្រៀមជាមួយនឹងហេប៊ីយឺហ៊ឺណាបងប្អូនសម្រាប់ហេប៊ីយឺហ៊ឺគឺយើងត្រាំទឹកឲ្យបានល្អដែរអញ្ចឹងណាបងប្អូនបន្ទាប់មកគឺខ្ញុំដាក់គ្រឿងក្រៅចូលទៅតែម្ដងដែលមានដូចជារ៉ូឌីចំនួន1ស្លាបព្រាបាយអំបិលចំនួន1ស្លាបព្រាបាយបន្ទាប់មកគឺខ្ញុំដាក់ទៅជាមួយនឹងស្ករស2ស្លាបព្រាបាយបន្ទាប់ពីបានដាក់ស្ករសចូលទៅហើយគឺខ្ញុំដាក់ទៅជាមួយនឹងប៊ីចេងកន្លះស្លាបព្រាបាយហើយបន្ថែមទៅជាមួយនឹងទឹកត្រីកន្លះវែចានិយាយទៅស្ងោរម្រះនេះដែរគឺយើងត្រូវប្រើស្ករសរៀងច្រើនបន្តិចបងប្អូនដើម្បីយើងកាត់បន្ថយជាតិល្វីងអញ្ចឹងណាបងប្អូនចាហើយខ្ញុំស្ងោរម្រះនេះដែរមានម្រះហ្នឹងប្រើចំនួន4ផ្លែអញ្ចឹងណាបងប្អូនចាហើយយើងកាត់ចកងទៅបាន8ដុំដែរបងប្អូនហ្នឹងណាចាហើយបើសិនជាបងប្អូនញាត់ម្រះហើយនៅសល់សាច់អីបងប្អូនអាចមូលដុំតូចៗហើយដាក់ទៅស្ងោរជាមួយគ្នាតែម្ដងណាបងប្អូនចាខ្ញុំក៏អញ្ចឹងដែរបងប្អូនសាច់ដែលនៅសល់ខ្ញុំអត់បានមូលទេគឺខ្ញុំដាក់ទៅព្រាយហ្មងបងប្អូនព្រោះអីយើងធ្វើអញ្ចឹងទៅធ្វើឲ្យទឹកសឡយើងកាន់តែមានរសជាតិឆ្ងាញ់ណាបងប្អូនចាបន្ទាប់ពីខ្ញុំបានដាក់ហើយខ្ញុំបានបិទគម្របដើម្បីធ្វើការរំងាស់ម្រះអញ្ចឹងណាបងប្អូនចាហើយសម្រាប់ការស្ងោរនេះដែរគឺមានរយៈពេល40នាទីបងប្អូនឥឡូវនេះម្រះរបស់ខ្ញុំក៏បានឆ្អិនរួចរាល់ហើយបងប្អូននេះខ្ញុំក៏អរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះរហូតដល់ចប់